ទឹកហ្នឹងក៏ហូរភ្នែកបដាបដាមានថាទឹកភ្នែកចង់ធ្លាក់មក។ ដឹងថ្ងៃហ្នឹងថ្ងៃអីអត់? ថ្ងៃហ្នឹងដឹងតាថ្ងៃ11។ សាក់មើលឡងនិយាយមើលថ្ងៃ11ហ្នឹងត្រូវជាថ្ងៃអីថ្ងៃនេះបងដឹងថ្ងៃអីអត់? ថ្ងៃចុងសប្តាហ៍។ ថ្ងៃចុងសប្តាហ៍ប៉ុន្តែមានថ្ងៃពិសេសបងមានចាំអត់? អត់។ ថ្ងៃនេះថ្ងៃពិសេសណា។ ថ្ងៃពិសេសថ្ងៃអីបង? សាក់រនឹកមើលតិចមើល។ រនឹកឃើញទេឥឡូវពងរង ដឹងហើយដឹងហើយដឹងហើយ។ ថ្ងៃអីថ្ងៃអី? ថ្ងៃសិល។ ដឹងអត់ថាថ្ងៃនេះថ្ងៃអី? ថ្ងៃហ្នឹងជាថ្ងៃអាទិត្យ។ ដឹងថ្ងៃអាទិត្យហើយប៉ុន្តែមានថ្ងៃពិសេសហ៎មានចាំអត់? អូភ្លេចមិនបានថ្ងៃហ្នឹងជាថ្ងៃ Mother Day។ អូបោះគេ។ ចង់ប្រាប់គាត់ថាកូនស្រឡាញ់ម៉ាក់។ ប្រាប់មកថាកូនស្រឡាញ់ម៉ាក់។ ចង់ប្រាប់ម៉ាក់ថាកូនស្រឡាញ់ម៉ាក់។ Mommy, I love you so so much. Oh my god. Hello បងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី11ត្រូវជាថ្ងៃ Mother Day បុណ្យទិវាអ្នកម្ដាយអញ្ចឹងថ្ងៃនេះខ្ញុំនឹងត្រូវយក reaction ក្រុមការងាររបស់ខ្ញុំចង់ដឹងថាគាត់ចាំថ្ងៃហ្នឹងអត់តោះឥឡូវចូលក្នុងទាំងអស់គ្នាលោកគាត់នៅក្នុងហ្នឹង Hello រចនា។ Hello បង។ បងធ្វើអីហ្នឹង? ពងធ្វើរបាយការណ៍មេ។ អូហើយដឹងថ្ងៃហ្នឹងថ្ងៃអីអត់? ថ្ងៃហ្នឹងដឹងតាថ្ងៃ11។ សាក់មើលឡងនិយាយមើលថ្ងៃ11ហ្នឹងត្រូវជាថ្ងៃអីទាញឡងនិយាយមកនេះនេះនេះមើលឡើងនេះ។ ថ្ងៃ Mother Day។ ហ្នឹងអញ្ចឹងថ្ងៃហ្នឹងថ្ងៃMother Day គឺជាទិវាបុណ្យអ្នកម្ដាយនៅក្នុងពិភពលោកអញ្ចឹងអណាចាំអីត្រូវអត់? ហ្នឹងហើយខ្ញុំភ្លេចឆឹងហ្មងមាននឹកឃើញសោះ។ អូឥឡូវនេះបងមាន content មួយចង់ឲ្យឯងផ្ញើសារឬក៏ជា message អីដែលឯងចង់និយាយទៅកាន់គាត់ណានៅក្នុងវីដេអូនេះផ្ញើជូនគាត់ហ្មងអាចនិយាយអីក៏បានដែរ។ អញ្ចឹងព្រោះហដងខ្ញុំវីដេអូ call មួយគាត់រាល់ថ្ងៃហើយហើយនិយាយច្រើនដងប៉ុន្តែខ្ញុំអត់ដែលមានធ្វើវីដេអូជូនគាត់ទេអញ្ចឹងថ្ងៃហ្នឹងខ្ញុំជូនពរគាត់ដោយសារតែថ្ងៃហ្នឹងថ្ងៃ Mother Day ហើយថ្ងៃពិសេសដែរអញ្ចឹងណាចាគេពិសេសរាល់ថ្ងៃទេតែគាត់ថ្ងៃហ្នឹងពិសេសជាងគេអញ្ចឹងទៅហ្នឹងហើយ។ ដោយសារថ្ងៃនេះថ្ងៃជាថ្ងៃទិវាអ្នកម្ដាយអន្តរជាតិ។ Okay ចា។ អញ្ចឹងខ្ញុំជូនពរម៉ាក់ខ្ញុំឲ្យមានសុខភាពល្អអាយុវែងនៅមួយកូនឲ្យបានយូរយូរអញ្ចឹងណាចាហើយសម្រស់កាន់តែស្អាតហើយអ្វីដែលពិសេសខ្ញុំអត់ចង់ឲ្យម៉ាក់ខ្ញុំគិតច្រើនទេហើយខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំជាងគេហ្មង។ Okay មានអីថែមទៀតអត់? មានបងខ្ញុំចង់ប្រាប់ម៉ាក់ខ្ញុំថា Mommy, I love you so so much. Oh my god. Okay បងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានសម្ភាសជាមួយនឹងក្រុមការងាររួចហើយម្នាក់ឯងចឹងអរគុណច្រើនរចនាដែលបានចូលរួម content ជាមួយបងឥឡូវនេះខ្ញុំនឹងទៅសម្ភាសជាមួយនឹងក្រុមការងារផ្សេងទៀតតោះទៅយក reaction បន្តទៀត bye bye អូន។ Okay ឥឡូវនេះខ្ញុំនឹងទៅយក reaction ក្រុមការងារយើងម្នាក់ទៀតចង់ដឹងថាគាត់ដឹងអត់ថាថ្ងៃនេះជាថ្ងៃអីតោះឥឡូវយើងទៅជួបគាត់ទាំងអស់គ្នា Hello អូន។ Hello បង។ ពងធ្វើអីហ្នឹង? បងរៀបចំទឹកបាយ។ អូហើយដឹងថ្ងៃនេះថ្ងៃអីអត់? អត់ដឹងផង។ អត់ដឹងទេថ្ងៃនេះថ្ងៃពិសេសណា។ ថ្ងៃពិសេសថ្ងៃអីបង? សាក់រនឹកមើលតិចមើល រនឹកឃើញទេឥឡូវពងរង ឥឡូវចាំបងប្រាប់ក៏បានដែរអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទិវាអ្នកម្ដាយត្រូវជាថ្ងៃ Mother Day អញ្ចឹងបងចង់សួរអូនមានចំណាប់អារម្មណ៍បែបម៉េចដែរហើយចង់និយាយអីទៅកាន់ម៉ាក់អាចផ្ញើសារតាមវីដេអូនេះបាន។ សម្រាប់នៅក្នុងឱកាសថ្ងៃ Mother Day ខ្ញុំសូមជូនពរម៉ាក់ខ្ញុំឲ្យមានសុខភាពល្អសម្រស់ស្រស់ស្អាតអាយុវែងហើយនៅជាម្លប់ដ៏ត្រជាក់សម្រាប់កូនកូនរហូតទៅហើយពាក្យចុងក្រោយគឺកូនស្រឡាញ់ម៉ាក់ជាងគេ។ Okay ពាក្យមានន័យមែនតើកូនស្រឡាញ់ម៉ាក់អញ្ចឹងឥឡូវនេះគឺបាន reaction ពីគាត់ហើយឥឡូវយើងទៅយក reaction មួយទៀតជាមួយនឹងក្រុមការងារយើងបាទអរគុណច្រើនអូនអរគុណដែលបានចូលរួមតោះ okay ឥឡូវនេះខ្ញុំនឹងទៅយក reaction ក្រុមការងារយើងម្នាក់ទៀតនេះស្អីស្អាត Hello អូន។ Hello បង។ បងធ្វើអីហ្នឹង? ពងរៀបចំផ្លែឈើតាំងតែគំរូហ្នឹងណា។ អូចំណាប់ហ្នឹងណោះហើយបងសុំសួរមួយមានដឹងអត់ថាថ្ងៃនេះថ្ងៃអី? ថ្ងៃហ្នឹងជាថ្ងៃអាទិត្យ។ ដឹងថ្ងៃអាទិត្យហើយប៉ុន្តែមានថ្ងៃពិសេសហ៎មានចាំអត់? អូភ្លេចមិនបានថ្ងៃហ្នឹងជាថ្ងៃ Mother Day។ អូបោះគេហើយបើសិនជាចាំអញ្ចឹងហើយមានរៀបចំឬក៏មាន message អីផ្ញើជូនអ្នកម្ដាយហើយនៅ? អើយនៅឯបងតែគាត់ថាល្ងាចទៅវិញនឹងធ្វើជូនគាត់។ អូឥឡូវធ្វើឥឡូវមួយបងហ្មងហើយបងមាន content មួយចង់ធ្វើផ្ញើជូនទៅអ្នកម្ដាយគ្រប់រូបក៏ដូចជាម្ដាយបងឯងផ្ទាល់អាច message តាមវីដេអូនេះផ្ញើជូនគាត់បានអាចនិយាយពីចំណាប់អារម្មណ៍ខ្លួនឯងណាចង់និយាយអីក៏បានដែរពាក្យជូនពរឬក៏ពាក្យក្នុងចិត្តដែលចង់និយាយអីអាចផ្ញើសារតាមវីដេអូមកបងបាន។ ចាថ្ងៃនេះដែរជាថ្ងៃ Mother Day កូនក៏ចង់ជូនពរម៉ាក់ឲ្យមានសុខភាពល្អអាយុវែងហើយក៏សូមទោសរាល់កំហុសដែលកូនបានធ្វើធ្វើឲ្យម៉ាក់អន់ចិត្តអត់សប្បាយចិត្តនឹងកូនចង់ក្រោយនេះគឺចង់ប្រាប់ម៉ាក់ថាកូនស្រឡាញ់ម៉ាក់។ អូអរគុណច្រើនអូនអរគុណអញ្ចឹងអរគុណមែនទែនសិលៈដែលបានចូលរួម content វីដេអូរបស់បងអញ្ចឹងខ្ញុំនឹងទៅយក reaction ក្រុមការងារម្នាក់ទៀតចង់ដឹងថាគាត់ចាំអត់ថាថ្ងៃនេះជាថ្ងៃអីគាត់ពងថត Hello បងពងថតវីដេអូហ៎បងអូស្អាតដល់ហើយនេះបងសុំសួរមួយថ្ងៃនេះបងដឹងថ្ងៃអីអត់ ថ្ងៃចុងសប្តាហ៍ ថ្ងៃចុងសប្តាហ៍ប៉ុន្តែមានថ្ងៃពិសេសបងមានចាំអត់ អត់ ចឹងបើអត់ចាំទេខ្ញុំប្រាប់ហ្មងហើយចឹង អូដឹងហើយដឹងហើយដឹងហើយ ថ្ងៃអីថ្ងៃអី ថ្ងៃសិល ថ្ងៃសិលថ្ងៃសិលហើយប៉ុន្តែមានថ្ងៃពិសេសមួយទៀតណាចាំនៅសោនឹកមើលអត់ទេហ៎ចាឥឡូវខ្ញុំប្រាប់ហ្មងហើយចឹងអញ្ចឹងថ្ងៃនេះគឺជាថ្ងៃទិវាអ្នកម្ដាយ Mother Day ហ៎បង ចាំហើយចាំ Okay ឥឡូវបើចាំហើយចឹងខ្ញុំមាន content មួយចង់ឲ្យបង message ទៅកាន់អ្នកម្ដាយបងណាអាចនិយាយអីក៏បានដែរពាក្យក្នុងចិត្តឬក៏ពាក្យជូនពរអីក៏បានដែរមកឥឡូវសុំជូនពរតិចចឹងឬក៏អាចនិយាយអីក៏បានដែរមកសុំឲ្យបងចូលរួមតិច អត់ទាន់បាននិយាយខ្ញុំអួតអាប់កយ យើងចង់ message អីដែលយើងមិនដែលធ្លាប់ធ្វើកន្លងមកបងអាចនិយាយបានហើយអាច message ផ្ញើតាមវីដេអូនេះបាន Okay ក្នុងថ្ងៃទិវាអ្នកម្ដាយនេះខ្ញុំសូមជូនពរឲ្យម៉ាក់ខ្ញុំមានសុខភាពល្អកម្លាំងរឹងមាំជាម្លប់ដល់កូនកូនចង់ប្រាប់មកថាកូនស្រឡាញ់ម៉ាក់ អូយជួជាបងហ៎ មានអារម្មណ៍ថាទឹកភ្នែកចង់ធ្លាក់មក អូអាចបញ្ចេញអារម្មណ៍យើងបានដោយសារអីនេះជា message ហើយបងដែរធ្វើកន្លងមកអត់ពាក្យជូនពរនេះអត់ដែរទេអត់ចឹងពេលដែលយើងនិយាយទៅមានអារម្មណ៍ថាឈួលមែនតើត្រូវអត់ ទឹកដល់ក៏ហូរភ្នែកតាមហើយ អូដោយសារអីយើងនិយាយចេញពីក្នុងចិត្តត្រូវឯងបងហើយសប្បាយចិត្តអត់ពេលដែលយើងបាននិយាយពាក្យទាំងអស់នេះទៅកាន់អ្នកម្ដាយរបស់យើងដែលយើងអត់ធ្លាប់បញ្ចេញមកកន្លងមកណា សប្បាយចិត្តហើយរំភើបទៅមានអារម្មណ៍ថាក្ដួលខ្លាំង Okay តែទៅកាន់គាត់ចឹង អញ្ចឹងអាចផ្ញើសារតាមវីដេអូនេះទៅបានអញ្ចឹងអរគុណច្រើនមែនទែនបងដែលបានចូលរួមបាទខ្ញុំជឿថាភាគច្រើនសឹងថាស្រឡាញ់អ្នកម្ដាយប៉ុន្តែมันមានភាពក្លាហានជូនពរអ្នកម្ដាយផ្ទាល់ទេត្រូវអត់អញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាហ៊ានធ្វើពួកអីជាអ្នកម្ដាយរបស់យើងដែលគាត់ខំលះបង់គ្រប់បែបយ៉ាងមកកាន់យើងហេតុអីគ្រាន់តែពាក្យក្នុងចិត្តពាក្យដែលយើងចង់និយាយយើងមិនអាចធ្វើជូនគាត់បានតែបើសិនជាយើងមិនមានភាពក្លាហានទៅនិយាយជាមួយគាត់ផ្ទាល់ទេយើងអាចផ្ញើសារជាតាមរយៈវីដេអូបែបនេះខ្ញុំជឿថាពេលដែលគាត់ឃើញហើយគាត់នឹងរំភើបចិត្តគាត់សប្បាយចិត្តគឺជាក្តីសុខអ្នកម្ដាយគ្រប់រូបដែលគាត់ចង់បានអញ្ចឹងសម្រាប់វីដេអូ content គឺមានតែប៉ុណ្្នឹងទេអរគុណច្រើនមែនទែនសម្រាប់បងៗដែលបានចូលរួមបាទធ្វើ content ថ្ងៃនេះក៏ដូចជាអរគុណសម្រាប់អ្នកម្ដាយគ្រប់រូបដែលបានបង្កើតឲ្យពួកយើងមានមកដល់ថ្ងៃនេះ។